ទៀតអីស្អីទេកាច់ស្អីអត់កាច់តែមួយ2 hours later អេម៉ងអីស្រួលមកកាប់ស្រីនេះអេម៉ាអីនេះស្រួលស្រួលមកស្រួលជាងអីមិនឆ្ងាយតែម្ដងចង់បត់មិនក៏បានសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទលីថ្ងៃនេះខ្ញុំមកចែករំលែកបទពិសោធន៍នៃការប្រើប្រាស់កៅអី MSI MAG CH120 ជូនទៅដល់អ្នកទាំងអស់គ្នាដែលខ្ញុំបានប្រើប្រាស់វាមួយរយៈពេលកន្លងមកអញ្ចឹងចង់ដឹងថាតើកៅអីនេះមានគុណភាពដល់កម្រិតណាសូមតាមដានវីដេអូនេះទាំងអស់គ្នាអូខេមុននិយាយដល់រឿងកៅអីនេះពួកយើងមានដំណឹងពិសេសមួយជូនទៅដល់អ្នកទាំងអស់គ្នាពួកយើងនឹងធ្វើការ giveaway កៅអី MSI MAG CH120 ដែលមានតម្លៃរហូតដល់$200ជូនទៅដល់អ្នកទាំងអស់គ្នាគ្រាន់តែអ្នកទាំងអស់គ្នាត្រូវតាមលក្ខខណ្ឌ like share វីដេអូមួយនេះនិង tag friend ចំនួន5នាក់និងឆ្លើយសំណួរដែលតាក់ទងនឹងកៅអី MSI MAG CH120 នេះតើវាត្រូវទម្ងន់បានប្រមាណគីឡូហើយដេកខ្លួនបានប្រមាណដឺក្រេអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែធ្វើតាមលក្ខខណ្ឌឲ្យបានត្រឹមត្រូវទៅអ្នកទាំងអស់គ្នានឹងទទួលបានរង្វាន់កៅអី MSI MAG CH120 ដែលមានតែមួយរង្វាន់តែប៉ុណ្ណោះអូខេអ្នកទាំងអស់គ្នាពីមុនខ្ញុំធ្លាប់ប្រើកៅអី gaming មួយដែរតែកៅអីនឹងពិបាកអង្គុយហើយពិបាកដាក់ដៃអត់ស្រួលអញ្ចឹងខ្ញុំក៏សម្រេចចិត្តទិញកៅអី MSI មកប្រើប្រាស់បណ្ដោយទៅដោយសារវាស្រួលអង្គុយស្រួលដាក់ដៃជាពិសេសសម្រាប់អ្នកដែលចូលចិត្តលេងហ្គេមយូរយូរដូចខ្ញុំអីចឹងដឹងតែត្រូវតែម្ដងសម្រាប់អ្នកលេងហ្គេមនៅលើទូរស័ព្ទដៃវិញអាចដាក់ដៃពីលើបានយ៉ាងស្រួលហើយបើសិនជាអង្គុយរៀងយូរពេកអាចដេកបានរឹតតែពិសេសនោះអាចដេកបានរហូតដល់180ដឺក្រេឯណោះជាពិសេសអាចទ្រទម្ងន់បានទៅដល់150គីឡូអូខេឥឡូវខ្ញុំមកបង្ហាញពីកៅអីនឹងមកទៅនេះគឺជាសាច់កណាត់ស្បែកតែម្ដងខ្នើយកវាពិតជាស្រស់ស្អាតហើយអមតែ logo True Gaming របស់ MSI ហើយទាំងផ្នែកខាងលើមាន logo នេះនិងអក្សរ MSI ខ្នើយកាយខ្នងនេះក៏ស្បែកដូចគ្នាសម្បីតែសាច់កណាត់ពូក៏ធ្វើបានល្អដែរហើយមាន logo នេះខាងនេះសំណែប៉ុងវាវិញប៉ុងក្រាស់មែនទែនប៉ុងវាធ្វើបានក្រាស់ងាយស្រួលអង្គុយអត់ហប់អត់បែកយឺអមតែ logo True Gaming ដូចគ្នាហើយនៅខាងក្រោយនេះមាន MSI logo ដូចគ្នាហើយចំពោះពិសេសមួយទៀតអីនេះមានដៃត្រូនេះខាងនេះអាចឡើងចុះបានអូសំខាន់កាច់អនសិនកាច់ចូលទៅក្នុងកាច់ចូលទៅក្នុងបានកាច់ចេញទៅក្រៅបានកាច់ចេញទៅក្រៅខាងនេះនេះតែប៉ុណ្ណោះបានហូតទៀតបានវាហូតចុះចេះបានទុកអីចឹងហូតចុះទៅមុខទៅក្រៅបាននេះក៏ហូតបាននេះនេះពិសេសនេះកាច់ចូលនេះទៅឆ្វេងទៅស្ដាំចង់នេះបាននេះនេះមកហើយពិសេសមួយទៀតកន្លែងកាត់ rotate វាសម្រាប់កៅអីផ្អែកនេះផ្អែកបាន180ដឺក្រេអាចបើកបានកៅអីហ្នឹងអត់ខ្លាចទេមិនភ័យថាវាក្លាប់ទៅក្រោយទេបងប្អូនហើយមួយទៀតនិយាយតាក់ទងពីបូមវាវិញបូមវាល្អណាស់អាចធូរទម្ងន់ដល់150គីឡូហ្មង150គីឡូនេះយើងចង់ឡើងចុះកន្លែងបូមនេះយើងគ្រាន់តែនេះនេះចង់ឡើងមិនអង្គុយសុតឲ្យវាចុះណាស្រស់សិនអូខេពីចុះហើយនឹងហើយដល់ទៅពេលខ្ញុំចង់ឡើងវិញជួយតែឡើងឡើងនេះបើសិនថាយើងចង់ទប់ដំណឹងកង់ហ្នឹងឲ្យស្ងៀមឲ្យចង់រេទៅណានេះយើងជួយកលឹះនេះហោវាកលឹះនេះអាចទប់បាននេះទប់មកអូខេបាទជួមសងខាងវាមាន5កង់ហ្នឹងអូខេនេះនឹងឡាជួបមកលេងហ្នឹងចឹងខ្ញុំមានតែបបិសោតខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីកៅអី MSI កាន់តែច្បាស់កៅអី MSI មិនត្រឹមតែជា brand ដ៏ល្បីនោះទេថែមទាំងមានគុណភាពលេខ1ថែមទៀតផង